ឧបត្ថម្ភគ្រប់គ្រងយ៉ាងពេញទំហឹងបងប្អូនណាទទួលបានជាជំនះនិងក្លាយជាម្ចាស់ពានមាស Extreme Power Boom អមដោយទឹកប្រាក់4លានរៀលហើយអ្នកញ៉ារៀបមេថាស្ថាបនិកគឺគាត់ឧបត្ថម្ភបន្ថែម2លានរៀលទៀតឥឡូវនេះការប្រកួតគឺបានចាប់ផ្ដើមហើយបាទម្ដាយពីរដៃបាត់លុយរបស់សង្ហាតើអាចទៅរួចអត់ឥឡូវនេះសរុំកីឡាករបង្គោលខៀវអាចចាក់ទុកមួយសិនកូនសិស្សរបស់លោកគ្រូឆ្នើមបាទលោកគ្រូឆ្នើមអាយ៉ាគាត់ជើងក្រោមមួយសិនរបស់ធីមសរុំសង្ហាគ្រូតូចមកតាំងចិត្តធំចិត្តប្រពន្ធមេគាកញ្ចក់កដាប់ដៃរបស់ធីមសរុំធីមសរុំនេះគឺជាអតីតសិស្សគុណរបស់ម៉ានីប៉ាក់គីអាវអាយយចូលទៅចូលមកជាញឹមចាក់ជង្គង់ពីគ្នាទៅវិញទៅមកដូចគ្នាបាទសូមបញ្ជាក់ថាការប្រកួតមកយកពានមាស Extreme Power Boom គឺធ្វើឡើងតាមទឹកលក្ខណៈកងចេញរៀមបាទជាខ្ញុំដើរចូលសង្ហាគាត់ជើងក្រោមមួយសិនឌីមសរុំញាក់ទៅញាក់មកចលោទៅចលោមកអូយឌីមសរុំបីស្អាតណាស់កណ្ដាប់ដៃរបស់សង្ហាដើរចូលវិញញាក់ទៅញាក់មកចលោទៅចលោមកទាត់មកជើងដើរចូលដើរចូលទាត់ជើងរបស់ឌីមសរុំអាយយចូលក្តាប់ដៃរបស់ឌីមសរុំសង្ហាចូលទៅចូលមកដូចគ្នាខោទៅខោមកដូចគ្នាអូយហូមួយ វ៉ាវមិនធម្មតាទេបោកដួលអាមិនធម្មតាទេរឹងណាស់រឹងណាស់គូនេះអាចចលោបន្តទៀតបាទដើរចូលដើរចូលក្តាប់ដៃអូយឌិនបរមបកាតិចមែនទេចលោញាក់ទៅញាក់មកទៅវិញទៅមកដូចគ្នាអាកីឡាករទាំងពីរគឺជាកីឡាករដែលខ្ញុំស្រឡាញ់ដូចគ្នាអញ្ចឹងអ្នកណាឈ្នះក៏បានដែរអាយ៉ាបាត់ដៃបន្ថែមទៀតដួលកន្លែងនេះមួយ ដើរចូលប្រកដាប់ដៃគ្នាទៅវិញទៅមកដូចគ្នាសង្ហាដើរចូលសង្ហាដើរចូលទីត្រឹមទីទៅទុកលុកក្តាប់ដៃកន្លែងនេះកញ្ចក់លឿនណាស់ជាយាមអោបជាប់តិនអោបជាប់តិនមិនធម្មតាទេបាទគូនេះតក្រាបតក្រាបមែនតែនតក្រាបតាំងពីមុនការប្រកួតណែចូលទៅចូលមកក្តាប់ដៃដូចគ្នាពេញពេញដូចគ្នាពេញពេញដូចគ្នាពេញពេញដូចគ្នា Extreme អាសង្វៀន Extreme គឺជាសង្វៀនដែលចូលមកទៅគេថាអត់មានលាក់ក្បាច់គុណទេអាព្យាយាមទៅគង់គ្រាជាប់គ្រាជាប់អោបជាប់លោកគ្រូអញ្ញាការាលោកគ្រូជីនរាបាទកំពុងតែនិយាយកីឡាករទាំងពីរហើយអាដើរចូលដល់ឌីមសរុបដើរចូលការតាំងឃុំអាដើរចូលដើរចូលកន្លែងនេះក្តាប់ដៃសង្ហៈអាយ៉ាគ្រូជួយមកកាន់ចង្គង់ពីក្រោយចង្គង់ចង្គង់ទៅចង្គង់មកអាលោកគ្រូជីនរាដែលជាអញ្ញាការាបាទគឺនិយាយហើយ អូខេដើរចូលបន្តទៀតណែណែទៅវិញទៅមកខោទៅខោមកហើយចាប់អោបជាប់ចាប់អោបជាប់បាទគូនេះមិនធម្មតាទេពេល អ្នកស្ដាំទល់ដេញចូលកាប់ចានឆ្វេងមួយជាអ្នកបដួលមកមួយនៅតែដេញចូលដេញចូលដដែលដេញចូលដដែលពីសង្ហាទាត់កាត់មកមួយឆ្វេងឆ្វេងស្ដាំឆ្វេងស្ដាំលឿនមែនទេជង្គង់ទៅវិញទៅមកថែមមកមួយទៀតអូយកិច្ចផុតអូហូយបាត់ញាក់សាច់ទៅត្រឿនមកគូនេះនៅតែញាក់ដល់ចូលដល់រៃស្ដាំកាប់ចានស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំមកមួយទៀតចូលក្តាប់ដៃឆ្វេងស្ដាំ អូហើយលឿនមែនទេអត្ថាធិប្បាយស្ទើរតែមិនទាន់បាទពេលវេលាច្រើនទេ59បាទនៅកណ្ដាលចូលពីសង្ហៈកាត់ចានស្ដាំទៅទៀតហើយបោះជង្គង់កាច់មកដួលមកពីឌីវសរុំនៅតែញាក់ដើរចូលដើរចូលទៀតទៅរៃឆ្វេងទៅវិញទៀតហើយយីយកាច់មកដួលអូយបាទពេលវេលានៅសល់ច្រើនណាស់បាទ2នាទីទៀតដើរចូលໄວកែងគេសោមកវិញដូចគ្នា នៅតែដើរចូលគាត់យកក្រោមវាយធំទឹកវាយធំទឹកទៀតពីសង្ហៈបោះជង្គង់វាយធំទឹកលោកអញ្ញាកដាញេចេញនៅតែដើរចូលពីសង្ហៈសង្ហៈវាយធំទឹកសង្ហៈវាយធំទឹកទៅទៀតសង្ហៈបន្ថែមទៀតបោះជង្គង់ពីសង្ហៈបោះជង្គង់ពីសង្ហៈជង្គង់ជង្គង់ពីសង្ហៈជង្គង់សល់មកពីសរុំ គេរៀបទាញមកកន្លែងនេះទាញមកទៀតទាញមកទៀតអត់ធ្វើអីចាញ់ទេនៅតែញាក់ដើរចូលដដែលដើរចូលតែរ៉ាច់ទៀតទៀតហើយកណ្ដាប់ដៃទៅទៀតហើយធុកទឹក1 2 1 2 1 2 1 2 1 2 1 2ពីទុកទឹកតទៅទៀតទេក្រាសេចេញដើរចូលទៅសង្ហៈដើរចូលទៅសង្ហៈដើរចូលទៅសង្ហៈទៅឲ្យក្រាប1 2 1 2សល់មកវិញដូចគ្នានៅតែញាក់ដើរចូលដើរចូលកែងមកមួយទៅចូលពីសង្ហៈអូបាយបាត់ហើយអូយបាយបាត់ហើយសង្ហៈបាយឲ្យតឲ្យកែងទៅទៀតកែងទៅទៀតកែងសល់មកវិញខៅស្ដាំ ដេញចូលខៅស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំវាក្នុងទឹកហេកបាត់ឆ្វេងស្ដាំដេញចូលដេញចូលដេញចូលកណ្ដាប់ដៃពីសង្ហៈបដោកណ្ដាប់ដៃគ្នាមកមួយលោកកញ្ញាកដាយាចេញធៀងចូលភ្នែកបាត់ទៅហើយអូហូយបាទមើលអត់ទាន់មើលអត់ទាន់ថាបែកកន្លែងណាបែកដោយសារអីបាទកណ្ដាប់ដៃឬក៏កែងអូនបែកឈាមអូហយពេលវេលានៅសល់25វិនាទីចុងក្រោយទៅហើយវាជាកាប់ចានទៅឆ្វេងស្ដាំទៅទៀតហើយបាទបែកឈាមទៅខ្ញុំអូយទៅវិញទៀតដេញចូលពីសង្ហៈគាត់ជើងក្រោមទៅ1 2 1 2ទៅទៀតហើយចាប់ជើងជាប់ជាយើងទទួលអូហូយបាទនៅកណ្ដាលចូលឈាមក្រោមទៅហើយបាទប្រឡាក់ទៅតិចទៅទៀតហើយពីសង្ហៈទៅទៀតហើយទៅអំតមកវិញខៅស្ដាំបោះជង្គង់ជង្គង់ចប់ទឹកទី ចាប់ទឹកទីគូដណ្ដើមពានមេ Extreme Power Boom បាទរវាងកីឡាករមង្គលក្រហមពេជ្រសង្ហៈនិងកីឡាករមង្គលខៀវឌីមសរ៉ុមបាទពានមួយអមដោយទឹកប្រាក់4លានរៀលហើយនៅក្នុងនោះអ្នកឈ្នះច្បាយវវិជាឧបត្ថម្ភទឹកប្រាក់2លានរៀលអាយយបាំងចាយបាំងចាយកន្លែងនេះចូលហើយសង្ហៈចូលហើយបាំងបែកទឹកចាយកន្លែងនេះប្រូក្តាប់ដៃគ្នាទៅវិញទៅមកជាងខ្ញុំចូលក្តាប់ចាយកន្លែងនេះពេជ្រសង្ហៈនៅត្រង់អូយមកកែងកន្លែងនេះដើរចូលដើរចូលស្ងាប់ជាមដើរចូលក្តាប់ដៃទៅទៀតហើយសង្ហៈអូលោកគ្រូឆែកមើលសិន គ្រូសិន ឥឡូវទៅមើលបាទអើជូតឈាមទៅដល់អាពេជ្រសង្ហៈបាទចាំមើលសិនឲ្យលោកគ្រូពេទ្យបាទជួយទៅដល់ពេជ្រសង្ហៈតើលោកគ្រូពេទ្យអនុញ្ញាតឲ្យប្រកួតបន្តទៀតឬយ៉ាងណាអញ្ចឹងអ្នកដែលបញ្ចប់ការប្រកួតកីឡាករខ្លួនឯងលោកគ្រូអញ្ញាកដាលលោកគ្រូពេទ្យហើយអ្នកណាឲ្យទឹកក៏សិតតែជាអ្នកដែលមានសិទ្ធិបញ្ចប់ការប្រកួតបានដែរអូអត់អីទេហូឲ្យពេជ្រសង្ហៈមួយ អាដាក់ចូលអដាក់ចូលក្តាប់ដៃកន្លែងនេះជាយើងទាត់ជើងក្រោមមួយសិនឌីមត្រំថយឌីមត្រំថយសង្ហៈនៅត្រាចូលលុកក្តាប់ដៃរបស់ឌីមត្រំព្យាយាមកន្លែងនេះអោមខុតកន្លែងនេះចាប់អោបជាប់របស់ឌីមត្រំអាគ្រាជាប់គ្រាជាប់លោកគ្រូអញ្ញាកដាលលោកគ្រូជីនរាអាដាក់ចូលមកជើងកន្លែងនេះរបស់សង្ហៈអាតែឌីមត្រំលុកម្ដាយសងទៅវិញឥឡូវយើងជូតឈាមអាសាទៀតហើយ អអបងប្អូនសូមកម្លាំងចិត្តដល់ពេជ្រសង្ហៈមួយមកអាហើយក៏អបអរសូមកម្លាំងចិត្តដល់កីឡាករទាំងពីរមួយទៀតមកអូយមកឈប់ការប្រកួតបាត់ទៅហើយអបអរសាទរឌីមសារ៉ុមសោកស្ដាយបងប្អូនទាំងពីរ